បងបងខ្ញុំបំទឹកជីស្រះមកទឹកវល់នេះនេះអូយូហូអេមកដល់ហូតតគេមកចាណែអត់មកវាហូមកខាងណែហូទៅខាងនោះវិញជុំមកជុំមកជុំយោមកជុំហើយនិយាយទៅបើសិនជាយើងអត់ចាប់អារម្មណ៍មើលវាយើងអត់ដឹងទឹកទឹកយើងគឺហូរចូលវិញគ្នាបងក៏យើងអញ្ចឹងមិនដឹងទឹកយើងហូរចូលណាបងណាអញ្ចឹងទឹកថ្មីចូលរហូតពេលដាក់ទឹកថ្មីចូលទៅគឺទឹកចាស់វាចេញណាហ្នឹងវាចឹងនេះទឹកហូរចូលហូរចូលចែកមកគ្នាវាដែរគ្នាបងណាហ្នឹងចែកមកគ្នាអញ្ចឹងហើយទៅមកដល់នេះទៅបានតិចតិចទេពេលអញ្ចឹងវាចែកគ្នារួចអស់ហើយនៅវាហូរទៅចេញនៅទៅស្រះវិញនេះចូលទៅយកតចូលអាងវាតចូលអាងមកហើយវាហូរចេញខាងនោះនោះខាងនោះរួចហើយវាខាងនោះហូរចេញខាងនោះមករួចហើយវាចេញមកទឹកទាំងវល់ចេញខាងនេះវិញរួចហើយទៅខាងនោះវិញពុំខ្វៅខ្វៅនោះវងវងនោះនៅក្រោមអាងនៅក្រោមទៅចុងអាងហ្នឹងហ្នឹងវាហូរទៅស្រះវិញណាបងទឹកវល់ទៅអញ្ចឹងហើយចាំបកងទឹកវល់អញ្ចឹងបកងទឹកវល់ឡនណា